សួស្តីអ្នកអានស្វាគមន៍សម្រាប់ការមើលត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីរដងខ្ញុំធ្លាប់តែធ្វើវីដេអូតេកតន់ជាមួយនឹងហ្គេមក៏ដូចជាធីប and trick ដែលតេកតន់ជាមួយនឹងបច្ចេកវិទ្យាតែថ្ងៃនេះខ្ញុំមកធ្វើវីដេអូដែលតេកតន់ពីសាលាបច្ចេកវិទ្យាវិញម្ដងពីព្រោះខ្ញុំគិតថាសម្រាប់បងប្អូនដែលគាត់ជាអ្នកតាមបានខ្ញុំគាត់អាចនឹងមានចំណាប់អារម្មណ៍កំពុងតែព្យាយាមចង់ឲ្យខ្ញុំរកមេនទៅលើសាលាណាមួយឬមកកន្លែងវិទ្យាស្ថានណាមួយដែលតេកតន់ជាមួយនឹងបច្ចេកវិទ្យាផង Let's get into the video. សាលាដែលខ្ញុំលើកយកមកបរហាជូនអ្នកទាំងអស់គ្នានេះគឺជា ISTE. ISTE គឺជាវិជាស្ថានមួយដែលផ្ដោតទៅលើការបណ្ដុះបណ្ដាលទៅលើវិជាសាស្ត្រនិងបច្ចេកវិទ្យានៅក្នុងប្រទេសកម្ពុជាមួយដែលគួរឲ្យកត់សម្គាល់ខ្លាំងមែនទែនអ្នកទាំងអស់គ្នាដោយសារតែសាលាមួយនេះគឺមាន mission 1ដែលគាត់ចង់ពង្រឹងទៅលើវិសាលភាពផ្នែក IT ណាជំនួសនឹងការបង្រៀននិងការណែនាំមួយដែលយកចិត្តទុកដាក់មែនតែនហើយជាពិសេសគឺផ្ដោតការប្រកបផ្សាដោយឥតគិតថ្លៃតែម្ដងនេះសម្រាប់ឲ្យអ្នកនរធ្វើការជ្រើសរើសមុខវិជ្ជានិងជំនាញណានស្រឡាញ់ជំនួសនឹងការផ្សារភ្ជាប់រវាងនិស្សិតជាមួយនឹងការងារផងដែរតត້ອງជំនួសនឹងមុខវិជ្ជាដែលមាននៅក្នុងអឺបើយើងយើងនិយាយសូត្រ IT IT ណាយើ IT មិនមែនជាតៃតកទេគឺជា information technology នេះនរអនននេះ ហើយសាលាមួយនេះគឺមានមុខវិជ្ជាច្រើនមែនតែនដែលអាចធ្វើការបង្រៀននិងណែនាំជួយអ្នកទាំងអស់គ្នាដែលមុខវិជ្ជាទាំងអស់នោះគឺមានដូចជា web design c++ និង java programming ជាពិសេសដែលតាក់ទងជាមួយនឹង sql និង data modeling នៅក្នុងនោះនោះក៏មានដូចជា back end development ដែលតាក់ទងជាមួយនឹង spring boot ឬដូចជា linux emulator ជាពិសេសអ្នកដែលមានចង់ធ្វើការបង្កើត app ដែលតាក់ទងជាមួយនឹង android និង ios ហើយតាក់ទងជាមួយនឹង full stack web development ផងដែរមែនតាមទៅប៉ុណ្្នឹងឯង មានតម្រូវការពីទៅលើប្លុកឆ েইন ផងដែរដែលវិស័យមួយនេះកំពុងតែពេញនិយមមែនតើនៅក្នុងនាពេលបច្ចុប្បន្ននិងពេលអនាគតទៅខាងមុខហើយមានតាំង data analytics ផងដែរនេះនៅមានមុខវិជ្ជាជ្រឿនទៀតដែលញ៉ាំរਿវ៉ូតអស់នៅក្នុងនេះពួកញ៉ាំស្គាល់អស់នេះដែរហើយនិយាយនេះយើងជ្រឿនតែចង់ស្វែងរកមុខវិជ្ជាផ្សេងៗទៀតអញ្ចឹងពួកមានប្រព័ន្ធនៅរហ័សធ្វើការសាកសួរទៅការ i <laughs> stand ដ៏ផ្ទាល់បានដ៏ឥតគិតថ្លៃតែម្ដងហើយញ៉ាំនឹងប្រាប់អ្នកទាំងអស់គ្នា ពីវិធីនៅក្នុងការទํานេកទំងន់ទៅកាន់ទីផ្សារក៏ដូចជាទីតាំងរបស់ផ្សារនៅខាងក្នុងវីដេអូមួយនេះសំខាន់វីដេអូមួយនេះក៏នឹងមានកដោពិសេសសម្រាប់អ្នកនរនេះដែលអាចធ្វើការទស្សនាវីដេអូមួយនេះរហូតដល់ចប់ផងដែរអញ្ចឹងសូមរំលងវីដេអូមួយនេះអសោះអ្នកនរទាំងអស់គ្នាហើយទៅឲ្យបានជាអ្នកនរថែជ្រើសជ្រើសជាមួយនឹង Istat ខ្ញុំក្នុងបរិຫານបងប្អូនខ្លះខ្លះដែលតែកតជាមួយនឹងវីដេអូផ្សេងៗដែលខ្ញុំក្នុងបរិຫານអ្នកនរនេះជាពិសេសពីបន្ទប់ការសិក្សានៅក្នុង Istat Istat ក៏តែងតែ ພາសកភាពសោះខ្លាំងមែនតើជាពិសេសការបង្ហាត់បង្រៀនជាចម្បងតែម្ដងដោយមានការកំណត់ចំនួនថំទៅពីព្រោះអ្នកដរហើយបានដឹងថាបើសិនជាថ្នាក់មួយមានចំនួនសិស្សដែលមានច្រើនអញ្ចឹងសិស្សណាដែលគាត់អត់ស្អីចាប់បានសិស្សណាដែលគាត់ជាចំណូលថ្មីគាត់នៅមិនងាយនៅក្នុងការចាប់បានហើយមិនងាយនៅក្នុងការចេះឯងជាហេតុមួយដែលធ្វើឲ្យអាចស្ដាប់កំណត់ចំនួនសិស្សចាំបាច់មែនតើអ្នកឯងអញ្ចឹងអ្នកឯងអាចចាំបាច់ប្រយោជន៍បរំថាអូមានសិស្សច្រើនច្រើនហ្នឹងប្រហែលអីអត់ទេគឺមានម៉ោង មានធ uh, ្នាក់មានការកំណត់ចំនួនសិស្សត្រឹមត្រូវមែនតែនហើយបាទបងប្អូនចង់រៀនតាក់ទងជាមួយនៅការធ្វើទៅលើអេបជាពិសេស iOS app ដែលរបស់ដើងឲ្យថាអេបមួយនោះគឺវាត្រូវការអឧបករណ៍តាក់ទងជាមួយនឹងប្រតិបត្តិការមួយនេះដើម្បីធ្វើការទេះខាងសាលាក៏មាន Mic mini សម្រាប់ដាក់ឲ្យធ្វើការរៀនផងដែរនឹងអនុវត្តដោយលោកគ្រូអ្នកគ្រូបង្រៀនផ្ទាល់តែម្ដងដើម្បីឲ្យនាងស្រួលក្នុងការអនុវត្តនឹងមាន Monitor សម្រាប់ធ្វើការស្រាប់ និយាយទៅគឺមានគ្រប់បន្ទប់តែម្ដងអ្នកទាំងអស់គ្នាអាចនិយាយបានថា i-stat មិនធំតែជាសាលាមួយដែលផ្ដល់ចំណេះដឹងតកតាន់ចំពោះនិស្សិតបច្ចេកវិទ្យាយើងនិយាយពីទីធ្លាវិញម្ដងទីធ្លារបស់សាលាក៏ទូលាយទៀតសម្រាប់ឲ្យនិស្សិតធ្វើការ research ក៏ដូចជាមាន internet ដែលយើងអាចប្រើធ្វើការប្រាស្រ័យទាក់ទងឥតគិតថ្លៃជាពិសេសមានទឹកមាន cafe ដែលយើងអាចញ៉ាំបានឥតគិតថ្លៃទៀតអ្នកទាំងអស់គ្នាអ្វីដែលសំខាន់បើអ្នកទាំងអស់គ្នាមិនមែនជាសិស្សរបស់ i-stat ក៏អ្នកទាំងអស់គ្នាអាចយកទីធ្លាសាលារបស់ i-stat មកធ្វើការសិក្សាស្វ័យជីវ៍ក៏ដូចជាធ្វើកិច្ចការសាលាផ្សេងៗផងដែរដល់យើងគ្រាន់តែជម្រាបគណៈកម្មការដែលគាត់នៅខាងសាលាមុនទៅគឺបានឲ្យមិនត្រឹមតែប៉ុណ្្នឹងខាងសាលាក៏មានអ្នកគ្រូលោកគ្រូនៅក្នុងទីនោះគាត់ចាំជួយដល់ព័ត៌មានផងដែរគាត់រួចរៀនតេ menten បើមិនមានអ្នកនរអាននេះមានចំណុចណាមួយដែលនរអានយល់នៅក្នុងការរីស៊ឺ ච් របស់អ្នកនរអនគ្នាក៏ដូចជាកិច្ចការរបស់អ្នកនរអនគ្នាគាត់នឹងអាចជួយបន្ថែមឲ្យអ្នកនរអនគ្នាបាននេះមកនិយាយបន្តថាតាមរយៈការសិក្សាពី សេមសេងអំឡុងពេលនៅកម្ពុជាធ្វើបច្ចេកអឺដូចជាធ្វើគេហាត់តម្ពួរកម្មវិធីទូរស័ព្ទអីហ្នឹងអឺបើយើងចង់ដឹងអីបន្ថែមបាននៅក្នុងស្ថាប័នហ្នឹងគឺយើងមានអឺពួកគាត់គឺមានអ្នកដែលគាត់លោកគ្រូអ្នកគ្រូហ្នឹងគឺគាត់ចាំជួយណែនាំឲ្យអ្នកនរអស់នេះជាពិសេសគឺខាងសាលាគាត់ណែនាំដោយបច្ចេកវិទ្យាចំក្រោយផងដែរចំពោះលោកគ្រូអ្នកគ្រូអ្នកអត់ដឹងទេថាពួកគាត់គឺសិតតែមានបបិចោតខ្ពស់ទៀតផងព្រោះពួកគាត់មិនមែនត្រឹមតែជាគ្រូអ្នកនរអស់នេះ ពួកគាត់ក៏នឹងដើតួគឺជាអ្នកណែនាំនិងបំផុសកំណត់ដល់ល្អមួយផងដែរអវ័យដែលសមត្ថផលទទួលបានពីការសិក្សាចាញ់ពីអាច state អ្នកទាំងអស់នេះរាប់ពីនៅបញ្ចប់ការសិក្សានៅដល់នឹងទទួលបានវិញ្ញាបនបត្រដែលបញ្ចប់ការសិក្សាដោយធំធៅពីក្រសួងកាងារនៃម្ដងបណ្ដាវិជ្ជាជីវៈជាពិសេសអ្នកទាំងអស់នេះនឹងទទួលបានឱកាសកាងារពីក្រុមធំធំដែលជាដៃគូរបស់សាលាផងដែរហើយនឹងទទួលបានអាជីពមួយដែលប៉ិតប្រកាសសម្រាប់យើងហើយក៏នឹងខ្លាចទៅជា សមាជិកនៅក្នុង Istat ផងដែរអស័យដ្ឋានរបស់សាលាគឺមាននៅផ្ទះលេខ24ផ្លូវលេខ562សង្កាត់បឹងកក់1ខណ្ឌទួលគោករាជធានីភ្នំពេញសម្រាប់លេខទូរស័ព្ទអ្នកអាចធ្វើការទំនាក់ទំនងបានតាមរយៈ093 990 910ឬមួយក៏095 990 910ឬមកក៏គេហាក់តង្វាត់ www.i-stat.co ក៏ដូចជា email info.i-stat@gmail.com អ្នកទាំងអស់គ្នាមកដល់រង្វាន់នេះអ្នកដល់ប្រកាសជាឆ្លងថាអាចញុំឲ្យអ្នកដល់មើលវីដេអូដល់ចប់អ្នកមិនមានរង្វាន់ទេរង្វាន់អីគេ សម្រាប់បងប្អូនដែលទស្សនាវីដេអូមួយនេះពីដើមរហូតមកដល់ចប់នៅត្រឹមនេះសម្រាប់ការទស្សនាវីដេអូមួយនេះអ្នកដឹងទៅទទួលបានអាហារូបករណ៍20%គ្រប់វគ្គសិក្សាទាំងអស់ដែលមាននៅក្នុង ISET តែម្ដងហើយមួយវិញទៀតវិទ្យាស្ថាន ISET ក៏ចង់លើកកម្ពស់ទៅកាន់ស្ត្រីដែលចូលឡាញ់ទៅក្នុងបច្ចេកវិទ្យាផងដែរអញ្ចឹងរាល់មិត្តនារីរបស់យើងដែលចូលឡាញ់ជាមួយនឹងវិស័យបច្ចេកវិទ្យាហើយចង់ចូលសិក្សានៅក្នុង ISET នឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ទៅ30%និយាយទៅហិរៀងអានហ្វែរសម្រាប់បរិយ័តតិច ព <coughs> <laughs> <So, chuc> ្រោះតែបើមិនសិស្សសរាយកណ្ដាច្រើនក៏មិនសិស្សប្រុសរៀនកណ្ដាច្រើនដែរ so ជប់នេះនៅ i state នៅទាំងអននេះជម្រាបលា bye bye